ថ្ងៃនេះខ្ញុំនឹងលើកយកចំណុចខ្លះៗដែលបងប្អូនគួរតែជ្រើសរើសយកទាកាប៉ាពូជ King យកទៅចិញ្ចឹមបាទអញ្ចឹងចំណុចទី1ដែលបងប្អូនត្រូវដឹងគឺទាកាប៉ាពូជ King នេះគឺវាមានអឺសាច់វាណែនល្អអញ្ចឹងណាបងប្អូនបាទគឺសាច់វាណែនល្អវាអឺអត់សូវមានជាតិខ្លាញ់បាទវាអត់សូវមានជាតិខ្លាញ់ទេទាកាប៉ាពូជ King នេះវាខុសពីទាកាប៉ាយើងធម្មតាគឺវាសម្បូរទៅដោយជាតិខ្លាញ់អញ្ចឹងណាបងប្អូនអញ្ចឹងបានអ្នកហូបគេចង់បានទាកាប៉ាពូជ King ហ្នឹងព្រោះអីសាច់វាណែនល្អហើយអឺវាអត់សូវសម្បូរខ្លាញ់បើទាកាប៉ាយើងធម្មតាគឺវាសម្បូរខ្លាញ់អញ្ចឹងណាបាទហើយទាកាប៉ាពូជ King ទៀតទៀតដែរគឺវាចំណុចវាមួយទៀតនោះគឺវាធន់នឹងជំងឺបងប្អូនបាទវាធន់នឹងជំងឺទោះបីវានៅក្នុងបរិយាកាសអញ្ចឹងឲ្យដូចរបស់ខ្ញុំអញ្ចឹងវាមានមន់វាមានអីនៅលោកឡំមួយគ្នាអញ្ចឹងក៏វាអាចសម្របខ្លួនបានទៅតាមនឹងអញ្ចឹងណាគឺវាអត់ចេះអឺមានជំងឺមានអីទេវាមិនមែនថាมันចេះឈឺទេគ្រាន់ថាវាអាចធន់នឹងជំងឺជាងទាកាប៉ាជាងធម្មតាអញ្ចឹងណាបងប្អូនបាទនេះជាចំណុចទី2ហើយមុនដល់ចំណុចទី3បងប្អូនដែលអត់បានចុច Subscribe Channel របស់ខ្ញុំបងប្អូនអាចចុច Subscribe Channel របស់ខ្ញុំម្នាក់មួយទៅហើយចុចសញ្ញាកណ្ដឹងដើម្បីទទួលបាននូវវីដេអូថ្មីថ្មីហើយបងប្អូនកុំភ្លេចជួយចុចមេដៃមួយផងដើម្បីជាកម្លាំងចិត្តក្នុងការធ្វើវីដេអូបន្តទៀតចឹងណាបងប្អូនបាទហើយចំណុចទី3នោះគឺអឺការផ្ដល់ចំណីវាបាទគឺទាកាប៉ាពូជ King នេះគឺវាងាយស្រួលនៅក្នុងការផ្ដល់ចំណីឲ្យស៊ីបងប្អូនបាទគឺដាក់ចំណីអីក៏ស៊ីដែរអត់ចេះរើសដូចទាកាប៉ាឬក៏មន់យើងអីផ្សេងទេគឺទាកាប៉ាពូជ King នេះវាវាស្រួលឲ្យស៊ីបាទវាស្រួលឲ្យស៊ីគឺដូចទារបស់ខ្ញុំមួយថ្ងៃខ្ញុំដាក់តែកាកដូងដែលខ្ញុំពូតនៅផ្សារអញ្ចឹងទៅយកមកលាយជាមួយបន្លែច្បល់គ្នាជាមួយបន្លែអញ្ចឹងទៅដាក់ឲ្យស៊ីទៅគឺស៊ីហើយបងប្អូនគឺអត់ចេះរើសអាចំណីរើសអីដូចទាដូចអីដូចមន់អីផ្សេងផ្សេងទេគឺងាយស្រួលមែនតើនេះជាចំណុចទី3ដែលបងប្អូនគួរតែមើលឃើញអំពីគុណសម្បត្តិរបស់ទាកាប៉ាពូជ King ផងដែរហើយចំណុចទី4នោះគឺការលូតលាស់របស់វាអញ្ចឹងការចិញ្ចឹមទាកាប៉ាពូជ King នេះគឺវាធំធាត់លឿនបងប្អូនបាទវាធំធាត់លឿនជាងទាកាប៉ាយើងធម្មតាការដូចរបស់ខ្ញុំចាំខ្ញុំដាក់ខែ4ខ្ញុំទិញគេមកខែ4ឥឡូវចូលខែ7វាបានធំធំណែអញ្ចឹងណាបងប្អូនកាលខ្ញុំទិញគេមកក៏វារៀងធំតិចដែរតែវាមួយចូល6 7ខាំដែរយកមកឥឡូវគឺកមុំកន្លោះអស់ហើយបងប្អូនបាទអសសនេះអញ្ចឹងណាបាទថ្ងៃហើយចំណុចមួយទៀតនោះគឺទីផ្សារបាទទាកាប៉ាពូជ King នេះគឺវាមានទីផ្សារល្អដែរអញ្ចឹងណាបងប្អូនបាទមានទីផ្សារល្អគឺអឺអ្នកហូបហ្នឹងគឺគាត់ចង់បានគាត់ចង់បានទាកាប៉ាពូជ King ហ្នឹងយកទៅបរិភោគព្រោះអីវាអឺមានដូចថាសាច់វាណែនល្អហើយវាអត់មានជាតិខ្លាញ់ជាតិអីអញ្ចឹងណាបាទហើយចំណុចទី6ចុងក្រោយនោះគឺអឺការលូតលាស់របស់វាបងប្អូននិយាយពីការលូតលាស់គឺការក្រាបពងរបស់វាគឺអត្រាញាស់ខ្ពស់ជាងទាកាប៉ាយើងធម្មតាអញ្ចឹងណាគឺវាអត្រាញាស់របស់វានឹងខ្ពស់អញ្ចឹងអឺខ្ញុំលើកទឹកចិត្តឲ្យបងប្អូនចិញ្ចឹមទាកាប៉ាពូជ King នេះគឺល្អអត់ចំណាយពេលវេលាយូរហើយអត្រាអឺធន់នឹងជំងឺក៏ខ្ពស់ហើយអត្រាញាស់ក៏ខ្ពស់សាច់ក៏ឆ្ងាញ់នេះជាគុណសម្បត្តិរបស់ទាកាប៉ាពូជ King ដែលបងប្អូនគួរតែសម្រេចចិត្តនៅក្នុងការជ្រើសរើសយ៉ាងណាអញ្ចឹងថ្ងៃនេះខ្ញុំចែកម្លែកនៅវីដេអូប៉ុណ្ណឹងហើយសង្ឃឹមថាបងពេញបងប្អូនពេញចិត្តហើយកុំភ្លេចជួយចុចមេដៃមួយដើម្បីជាការលើកទឹកចិត្តក្នុងការផលិតវីដេអូបន្តទៀតអរគុណច្រើនបងប្អូនទាំងអស់គ្នាជម្រាបលា។